ចាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីលើពីលុយបានពលមជ្ឈប្រិមិត្តសាជាថ្មីម្ដងទៀតហើយដោយសប្ដាហ៍នេះសូមអញ្ជើញប្រិមិត្តបងប្អូនយុវវ័យទាំងអស់ចូលរួមជជែកពិភាក្សានិងចែករំលែកបទពិសោធន៍ទាំងអស់គ្នាតកតងទៅនឹងគម្រោងផែនការចំណាយសម្រាប់ផ្ទាល់ខ្លួនចាថាតើការចេះធ្វើគម្រោងផែនការចំណាយផ្ទាល់ខ្លួនបានត្រឹមត្រូវនិងផ្ដល់ប្រយោជន៍អ្វីខ្លះហើយធ្វើដូចម្ដេចដើម្បីឲ្យការរៀបចំគម្រោងផែនការចំណាយផ្ទាល់ខ្លួននឹងបានត្រឹមត្រូវថ្ងៃនេះកម្មវិធីយើងបានប្រកាសជូនយុវវ័យក្មេងរូបចាចាគឺក្មេងកញ្ញាសៀងសិពេជ្រចាបងអូនបច្ចុប្បន្ននេះគឺរៀននៅសាលាណតុនហើយបច្ចុប្បន្ននេះក៏ធ្វើការងារនៅក្រុមហ៊ុនមួយដែរតិចទៀតបងអូននឹងចាំលេខប័ណ្ណពិសោធន៍តកតងទៅនឹងការរៀបចំធ្វើផែនការផ្ទាល់ខ្លួនរបស់បងអូនជូនដល់ប្រិមិត្តបងអូនយុវវ័យក៏ដូចជាលោកអ្នកដែលចង់ចេះធ្វើផែនការចំណាយផ្ទាល់ខ្លួនសូមលើកទឹកចិត្តប្រិមិត្តទាំងអស់គ្នាពិសេសបងអូនយុវវ័យទូរស័ព្ទចូលរួមនៅពេលនេះប្រិមិត្តក៏នឹងមានឱកាសដើម្បីទទួលបានវត្ថុអនុស្សាវរីយ៍ពីកម្មវិធីយើងផងដែរគឺយើងមានកញ្ចប់អនុស្សាវរីយ៍ដែលផ្ដល់ជូនដោយធនាគារ ABA ចាកញ្ចប់នឹងគឺមានដូចជា flash មានដូចជាប៊ិចសភៅអាយឺតនិងសម្ភារៈផ្សេងផ្សេងទៀតអញ្ចឹងឱកាសសម្រាប់ប្រិមិត្តយើងដែលទូរស័ព្ទចូលរួមគឺនៅចុងខែនេះមួយចុងខែនៅសប្តាហ៍ចុងក្រោយនៅខែនេះមួយនឹងយើងមានការចាប់លេខទូរស័ព្ទអញ្ចឹងប្រិមិត្តទោះបីជាយើងមិនបានសិលេចយកប្រិមិត្តហៅចូលមកហ្នឹងតាមជជែកតាមវិទ្យុក្តីក៏លេខទូរស័ព្ទដែលប្រិមិត្តនឹងទូរស័ព្ទមកហ្នឹងក៏យើងយកទៅចាប់នៅចុងខែនេះមួយនៅសប្តាហ៍ទី4ចាអញ្ចឹងកុំភ្លេចណាទូរស័ព្ទចូលរួមឥឡូវនេះទូរស័ព្ទយើង3000គឺ012 999 014 015 222 102និង0978585102បើសិនជាលោកអ្នកចង់ចូលរួមគ្រាន់តែជួបក្រុមការងារយើងប្រាប់ទី1គឺគោលបំណងនៃការចូលរួមនិយាយឲ្យចំប្រធានបទទើបយើងទូរស័ព្ទត្រឡប់ទៅវិញចាប្រធានបទយើងនិយាយពីគម្រោងផែនការចំណាយសម្រាប់តល់ខ្លួនអញ្ចឹងគាត់នឹងមានមតិយោបល់ឲ្យប្រាប់អំពីលេខទូរស័ព្ទផងទីកន្លែងផងក្រុមការងារយើងនឹងហៅទូរស័ព្ទត្រឡប់ទៅវិញហើយចាខ្ល้ายជាអ្នកគ្រប់គ្រងថវិកាដ៏ឆ្លាតវៃស្ដាប់កម្មវិធីលើពីលុយចាប់អារម្មណ៍ក្នុងកម្មវិធីលើពីលុយសូមចូលរួមតាមរយៈលេខ012 999 014 015 222 102និង0978585102ចាឥឡូវនេះសេពេជ្រមានវត្តមាននៅជិតនេះខ្ញុំតាជំរាបសួរសេពេជ្រចាជំរាបសួរបងចាអរគុណអូនដែលផ្ដល់កិត្តិយសចូលរួមមួយកម្មវិធីយើងថ្ងៃនេះណែនាំឈ្មោះឲ្យប្រិមិត្តមិត្តភ័ក្ដិយើងស្គាល់ផងក្រៅពីឈ្មោះសេពេជ្រមានឈ្មោះអីផ្សេងទៀតអត់មានពីរផ្សេងទៀតមួយឈ្មោះអានឯងមួយទៀតឈ្មោះអេនីអូឈ្មោះច្រើនម៉េចដោយសារតែកន្លែងធ្វើការចាស់កាលពីមុនខ្ញុំធ្លាប់ធ្វើជារីសិបនៅក្នុងសន្តាគារមកកន្លែងទៅពេលហើយមកខ្ញុំថាអូឈ្មោះស្រីពេជ្រជន់បតីពិបាកហៅដល់ពេលអញ្ចឹងក៏ថាអញ្ចឹងអូនឯងយកឈ្មោះណាអញ្ចឹងអូខេអញ្ចឹងខ្ញុំក៏ព្រមយកឈ្មោះណាទៅឈ្មោះក្រៅចាឈ្មោះក្រៅមួយទៀតអញ្ចឹងនៅកន្លែងធ្វើការកន្លែងខ្ញុំចាស់ហ្នឹងគេអត់ដែរហៅខ្ញុំស្រីពេជ្រទេគេហៅខ្ញុំតាណាដល់ពេលមកធ្វើការកន្លែងថ្មីនេះអឺទៀតឯងជន់បតីថាពួកអីកន្លែងខ្ញុំធ្វើការភិកច្រើនសិលាបតីដែរអញ្ចឹងក៏ថាអូស្រីពេជ្រពិបាកគេពិបាកបច្ចេកញសលេងយើងនៅស្រីពេជ្រចាវាពិបាកបច្ចេកញដល់ពេលអញ្ចឹងគេថាអញ្ចឹងយកឈ្មោះអានីអញ្ចឹងចឹងសានីទៀតទៅចឹងបីឈ្មោះតាជាតិអត់អាចកែបានទេចាបានទេចាអរគុណជំរាបអាយុផងយូរម៉ានហើយអូនអឺឆ្នាំហ្នឹង23 23ហ្នឹងតែនៅក្មេងហើយល្អិតដូចបងដែរចាថ្ងៃធ្វើការងារអីអូន
អឺខ្ញុំជាអ្នកសម្របសម្រួលទីផ្សារនៅក្រុមហ៊ុន DI ទីចាហើយរៀននៅសាលាណូតុនឆ្នាំទីប៉ុន្មានហើយផ្នែកអីដែរអឺឆ្នាំទី4ប៉ុន្តែអាចថាខ្ញុំសាប់មីតសាណែហើយអញ្ចឹងអាចថាកំពុងតែរងចាំលទ្ធផលឯងហើយជំនាញគ្រប់គ្រងទេសចរនិងគ្រប់គ្រងសន្តាគមន៍ទេសចរចាអរគុណច្រើនសិពេជ្រមកពីខេត្តណាអូនខ្ញុំមកពីខេត្តតាកែវបងខេត្តតាកែវហ៎ចាមានបងប្អូនម៉ាណែ3នាក់3នាក់សិពេជ្រទីទីម៉ានខ្ញុំបងគេបងគេផតដែរហើយបងប្អូនមានមានប៉ិនសិពេជ្រអត់អត់ផងខ្ញុំខ្ញុំតូចជាងគេកូនបងឪពុកម្ដាយតើមានបាត់ពិសោធន៍អត់ដឹងដែរមកខ្ញុំស្រីហើយបងប្អូនខ្ញុំប្រុសហ្នឹងគាត់គេធំជាងខ្ញុំអញ្ចឹងទៅចាអត់ស្រីតែម្នាក់ឯងហ៎សិពេជ្រមកនៅពេញប៉ុន្មានឆ្នាំហើយ4ឆ្នាំឆ្នាំហ្នឹងឯងបងអឺពេលដែលចាប់បាក់ដប់គឺមកនៅភ្នំពេញហ្មងចាមកម្នាក់ឯងហ៎ម្នាក់ឯងចាអឺថ្ងៃនេះយើងនិយាយអំពីតកតងទៅនឹងការរៀបចំផែនការផ្ទាល់ខ្លួនណាចាសិពេជ្រពេលដែលរាល់ថ្ងៃហ្នឹងសិពេជ្រជីទូទៅចំណាយថវិកាអស់មកប៉ុន្មានមួយថ្ងៃអឺបើនិយាយថាចំណាយខ្ញុំបានចាយពីមួយចំណាយតែគិតថាទៅលើតែម្ហូបដែលយើងញ៉ាំប្រជាប្រចាំថ្ងៃខ្ញុំចំណាយមួយថ្ងៃ4ដុល្លារ4ដុល្លារមួយថ្ងៃចាប៉ុន្តែបើយើងទីតុទូទាត់ថាមួយខែយើងចំណាយអស់ប៉ុណ្ណឹងហើយយើងគិតជាថ្ងៃវិញអញ្ចឹងខ្ញុំអាចមួយថ្ងៃខ្ញុំអាចចំណាយអស់10ដុល្លារ10កាក់ចាចាក្នុងមួយថ្ងៃចាហ្នឹងបើយើងទូទាត់ទាំងថ្លៃជួលផ្ទះថ្លៃម្ហូបថ្លៃសាំងឡានរួមទូ sorry សុំទោសថ្លៃសាំងម៉ូតូអត់ទាន់មានឡានជិះបងចាការដំបូងមកនៅភ្នំពេញអ្នកណាខ្លះអ្នកផ្គត់ផ្គង់ការរស់នៅប្រចាំថ្ងៃនិយាយរួមទៅលុយដែលខ្ញុំបានពីពុកម៉ែខ្ញុំដំបូងគឺគាត់ឲ្យខ្ញុំ50,000ពេលខ្ញុំមកដំបូងពេលហ្នឹងខ្ញុំអត់ទាន់រកការងារធ្វើតែ50,000ហ្នឹងមួយខែអីអត់ទេគឺតាំងពីខ្ញុំមកបំពេញ4ឆ្នាំគឺគាត់ឲ្យខ្ញុំ500,000ហ្នឹងពេលដែលមកដំបូងពេលមកដំបូងយកអត់ទាន់រកការងារបានធ្វើអញ្ចឹងពេលខ្ញុំមកដល់ភ្លាមខ្ញុំត្រូវដល់រកការងារធ្វើរយៈពេលដល់រកការងារប្រហែលជាកន្លះខែអញ្ចឹងទើបខ្ញុំរកការងារបានធ្វើអញ្ចឹងអាប៉ុណ្្នឹងគឺសម្រាប់គ្រប់គងការចំណាយរបៀបថាការញ៉ាំការជួលផ្ទះជួលអីអញ្ចឹងទៅពេលបន្ទាប់ពីហ្នឹងទៅគឺខ្ញុំរកការងារធ្វើដោយខ្លួនឯងហើយហូរលុយហូរអីនឹងសំបងថ្លៃសាលាថ្លៃរៀនថ្លៃហូបអីដោយខ្លួនឯងទាំងអស់អញ្ចឹងពេលមកបំពេញរហូតដល់4ឆ្នាំហ្នឹងឪពុកម្ដាយឲ្យបានតែ50,000គត់ចាចាយវាបានប្រហែលរយៈពេលប្រហែលទៅពេលដែលខ្ញុំដំបូងខ្ញុំដាក់ពាក្យប្រឡងហានឧបករណ៍អញ្ចឹងខ្ញុំត្រូវបង់50រៀលបាត់ហើយអញ្ចឹងអស់200,000ហើយអញ្ចឹងលុយនៅសល់តែប្រហែល50រៀល200,000ចានៅសល់តែ300,000ទេអញ្ចឹងខ្ញុំចំណាយរយៈពេលមួយខែហ្នឹងគឺខ្ញុំចំណាយដោយសារតែដំបងយើងអត់ដឹងថាយើងគួរតែញអីយើងមកដំបងយើងអត់ស្គាល់អត់អីអញ្ចឹងមិនដឹងថាគួរចំណាយប៉ុន្មានអីប៉ុន្មានអញ្ចឹងតែជាយឹមចាយដោយបទបៀតបំផត់ពួកអីយល់ថានៅមួយមិត្តភក្តិអញ្ចឹងមិនแชร์គ្នាថាមកហូបមកពេលយើងចំណាយម្នាក់ម៉ាន2000 3000ទៅតាមលទ្ធភាពដែលយើងអាចធ្វើបានចាប៉ុន្តែនៅដំបងយើងមានផ្ទះបងប្អូនសាច់ញាតិអីនៅទេអត់អត់ផងខ្ញុំជួលផ្ទះគេនៅដំបងផុតមកបំពេញនៅមួយមិត្តភក្តិពីរនាក់ជួលផ្ទះគេនៅចាដល់ពេលនៅបានប្រហែលជាមួយខែទៅមិត្តភក្តិខ្ញុំគេដូរទៅនៅជាមួយបងប្អូនចដូនមួយគេដល់ពេលយើងអត់មានស្គាល់សាច់ញាតិណាសោះពេញអញ្ចឹងក៏សុំគេទៅនៅជាមួយគេដែរប្រហែលតែនៅជាមួយគាត់បានតាមួយខែដែរទេខ្ញុំក៏ដូរមកនៅផ្ទះផ្ទាល់ខ្លួនវិញចឹងថាផ្ទះជួលផ្ទាល់ខ្លួនវិញចាអឺថ្ងៃនេះបងអូនមកចែករំលែកបទពិសោធន៍តកតឹងការរៀបចំផែនការសម្រាប់ចំណាយផ្ទាល់ខ្លួនរបស់បងអូនជាប្រចាំថ្ងៃប្រចាំខែប្រចាំឆ្នាំប៉ុន្តែមុននឹងឈានទៅដល់ការរៀបចំផែនការការចំណាយផ្សេងៗហ្នឹង
មុនដំបូងតើមានមូលហេតុសំខាន់អីខ្លះបានប្អូនអាចចេះក្នុងការរៀបចំផែនការអាចបង្ហាញអំពីឧបសគ្គនឹងរឿងរ៉ាវដែលកើតឡើងជាដំបូងសិនចាដំបូងខ្ញុំនិយាយតាមត្រង់ខ្ញុំតាំងតចេះសន្សំលុយពេលដែលខ្ញុំរៀនឆ្នាំទី2ទេពេលខ្ញុំរៀនឆ្នាំទី1ហ្នឹងខ្ញុំអត់ទាន់ចេះសន្សំលុយទេអញ្ចឹងលុយរាល់លុយដែលបានមកគឺចេះចាយឲ្យដឹងមុខចេះចាយខ្ជះខ្ជាយពេលដល់ឆ្នាំទី2ខ្ញុំគិតថាអូបើខ្ញុំនៅតែបន្តការចាយបែបហ្នឹងទៀតខ្ញុំនៅតែអត់មានសល់លុយសម្រាប់ខ្លួនឯងសម្រាប់គ្រួសារដើម្បីពួកឯងខ្ញុំមានបងប្អូន2នាក់ទៀតដើម្បីពួកឯងខ្ញុំចង់ផ្គត់ផ្គង់គាត់ហើយមួយទៀតខ្ញុំត្រូវផ្គត់ផ្គង់គ្រួសារឯងទៀតទោះបីវាមិនច្រើនប៉ុន្តែខ្ញុំនឹងព្យាយាមតាមដែលអាចហើយពេលអញ្ចឹងទៅខ្ញុំក៏ទៅជួបមិត្តភ័ក្តិខ្ញុំម្នាក់គាត់ឈ្មោះមែនឡូគាត់ជាជនបរទេសមកពីហូឡង់ពីហើយពួកឯងគាត់ជំនាញខាងហ្នឹងអញ្ចឹងខ្ញុំក៏ទៅសួរគាត់ថាឥឡូវខ្ញុំភាក់ខាខ្ញុំចាតគ្រប់ពេលអញ្ចឹងធ្វើម៉េចដើម្បីឲ្យខ្ញុំចាយគ្រប់មានលុយដើម្បីទន្សំអីអញ្ចឹងអញ្ចឹងគាត់ក៏ពរៀនខ្ញុំថាអញ្ចឹងអ្នកឯងគួរតែកត់ត្រាចំណាយអ្នកឯងថាមួយខែអ្នកឯងចំណាយទៅលើអីគេខ្លះហើយចំណាយប្រមាណហើយអញ្ចឹងដើម្បីឲ្យវាមានសមាមាត្រទៅនឹងចំណូលរបស់យើងអញ្ចឹងចំណាយចំណូលធ្វើម៉េចឲ្យវាស្មើគ្នាចាចាមកដល់ភ្នំពេញរយៈពេលប៉ុន្មានបានរកការងារបានធ្វើមួយខែបងមួយខែគេទូទៅយុវជនមួយចំនួនប្របាក់រកការងារធ្វើណាព្រោះតែប្រឡងបាក់ដប់ចោលអាចធ្វើមិនបានអាចរកការងារនឹងបានថាទៅខ្ញុំរៀងខ្លាហានដែរពួកអីពេលខ្ញុំមកដល់ម្ពិញខ្ញុំអត់មានកង់ជីកទៀតមានបោះមាត់ភ្រាក់អញ្ចឹងខ្ចីគេជីកហើយខ្ញុំអត់ស្គាល់ម្ពិញទៀតពួកអីមកម្ពិញចេះតែជីកវាថាជីកដើរតាមផ្លូវឃើញគេបិទផ្លាអញ្ចឹងចូលសួរនំគេអីអញ្ចឹងតែគេត្រូវការបុគ្គលិកអីអត់និយាយរួមជីកពេញវិញរហូតអត់ស្គាល់ថាខ្លួនឯងនៅលំណាគាត់ដឹងថាខ្ញុំផ្ទះខ្ញុំនៅម្ដុំនេះទួលកងអញ្ចឹងសួរគេជាពិសេសពូទុកទុកឬម៉ូតូឌូបអីអញ្ចឹងថាពូផ្លូវណាទៅទួលកងវិញអញ្ចឹងអត់ជីករកទួលកងឃើញគឺរកផ្ទះឃើញអញ្ចឹងមានថាមួយថ្ងៃពីព្រឹកទៅជីកដល់ថ្ងៃត្រង់មកដល់ផ្ទះញ៉ាំបាយហើយជីកកង់ទៅទៀតហើយអញ្ចឹងត្រូវជីកដល់រកមើលថាឡើយណាគេមានហឺបុគ្គលិកអីសួរនាំគេថាតើយើងអាចដាក់ពាក្យបានអត់ពួកឯងយើងអត់មានបទពិសោធន៍អីអញ្ចឹងចា៎អរគុណសិពេជ្រតាប្រិមិត្តបងប្អូនយុវជនដែលកំពុងស្ដាប់កម្មវិធីលឺពីលុយដែលយើងជជែកតាក់ទងទៅនឹងកម្រងផានការចំណាយសម្រាប់ផ្ទាល់ខ្លួនហ្នឹងមានអីចង់សួរសិពេជ្រអត់ឬក៏មានសំណួរអីឬក៏មានបទពិសោធន៍អីចង់ចែករំលែកជាមួយនឹងសិពេជ្រអត់សូមអញ្ជើញចាស់ទូរស័ព្ទមកកាន់កម្មវិធីយើងនៅពេលនេះដែលយើងមានទូរស័ព្ទ3000គឺលេខ012 999 015 215 222 0978585 102ដោយគ្រាន់តែប្រាប់ឈ្មោះគោលបំណងនៃការចូលរួមទៅក្រុមការងារយើងបន្ទាប់មកក្រុមការងារយើងនឹងហៅទូរស័ព្ទត្រឡប់ទៅវិញកម្មវិធីលើកពីលុយផ្ដល់ជូនចំណេះដឹងហិរញ្ញវត្ថុដ៏សម្បូរបែបលើកពីលុយគឺជាលុយដែលស្ទុះមិនចេះអស់សូមចូលរួមតាមទូរស័ព្ទ012 999 014 015 222 102 097 85 85 102សេពេជ្រគឺជាយុវវ័យវ័យក្មេងតើបតាអាយុ23ឆ្នាំមកពីខេត្តតាកែវហើយបច្ចុប្បន្ននេះគឺជាអ្នកសម្របសម្រួលទីផ្សារនៅក្រុមហ៊ុនមួយនៅរាជធានីភ្នំពេញហើយបងអូនមានបទពិសោធន៍មួយចំនួនតាក់ទងទៅនឹងការរៀបចំគម្រោងផែនការចំណាយសម្រាប់តលខ្លួនជូនដល់ប្រិមិត្តបងអូនយុវវ័យដែលកំពុងស្ដាប់កម្មវិធីយើងអញ្ចឹងមានអីចង់សួរមកសេពេជ្រអាចសាកសួរមកសេពេជ្របានឬក៏មានបទពិសោធន៍ក៏អាចចូលរួមចំណាយបទពិសោធន៍ដែរថាធ្វើម៉េចដើម្បី
ឲ្យការរៀបចំគម្រោងផែនការរបស់ខ្លួនទទួលបានជោគជ័យឱកាសរបស់ប្រិមត្តយើងដែលបានទូរស័ព្ទចូលរួមលេខទូរស័ព្ទយើងនឹងកត់លេខប្រិមត្តទុកជាសម្ងាត់សម្រាប់ក្រុមការងារយើងហើយយើងរក្សាលេខនេះទុកសម្រាប់ចាប់ឆ្នោតនៅចុងខែនីមួយៗនៅសប្តាហ៍ទី4ចាអញ្ចឹងសប្តាហ៍ក្រោយនេះយើងនឹងចាប់លេខទូរស័ព្ទរបស់ប្រិមត្តយើងដែលទូរស័ព្ទចូលរួមហើយទោះបីជាប្រិមត្តមួយចំនួនដែលក្រុមការងារយើងមិនសិលិចឲ្យចូលជជែកតាមវិទ្យុដោយសារពេលខ្លះប្រធានបទដែលសំណួរឬក៏យោបល់របស់ប្រិមត្តទូរស័ព្ទចូលរួមឆ្ងាយប្រធានបទយើងអត់សិលិចចូលរួមសួរសំណួរមកកាន់សិពេចទេប៉ុន្តែលេខទូរស័ព្ទហ្នឹងគឺយើងនៅរក្សាទុកដើម្បីចាប់ឆ្នោតនៅចុងខែនេះមួយផងដែរសិពេចយើងមានសំណួរបន្តទៀតដែរមុននឹងបន្តសំណួរសូមជួបប្រិមត្តមួយរូបសិនណាចាជំរាបសួរចាចាអរគុណច្រើនលោកសុវ័យចាសុខសប្បាយអរគុណបងស្រីជីវិតក្មេងផងចាជំរាបសួរលោកពូអឺមិនមែនជីវិតក្មេងជំនាញទេស្រីពេជ្រគ្រាន់តែជាយុវវ័យម្នាក់ដែលមានចំណេះដឹងបទពិសោធន៍ខ្លះៗតាក់ទងទៅនឹងការរៀបចំផែនការថវិកាណាសម្រាប់តល់ខ្លួនរបស់ស្រីពេជ្រតែម្ដងមានអីសួរស្រីពេជ្រសូមអញ្ជើញចាខ្ញុំមានចំណូល2ចំណូលទី1របស់ខ្ញុំចង់ដឹងថាបើសិនជាយើងមាន 20,000 ជាហោរថាចំណូលទី1ហ្នឹងចាចាបើសិនជាយើងខាតឲ្យយើងចំណេញឲ្យបាន 10,000 ទៀតឡើង 30,000 ប៉ុន្តែតែ 30,000 ហ្នឹងយើងនឹងខាតឲ្យយើងមានផលចំណេញអីខ្លះដល់សង្គមគ្រួសារដល់រវាងប្រជាពលរដ្ឋទាំងទូទាំងប្រទេសណាមិនមិនមិនសួរថាមានលុយ 20,000 បាទបាទចាមិនទៀតប៉ុន្តែបើសិនជាយើងមានផលចំណេញ 10,000 ថែមចំណេញបាន 10,000 ចាថែសារបានណាចាយើងចាយវាមានខ្ទង់អីយ៉ាងដែរចឹងឡើង 30,000 ហើយចាបាទបាទតែមានផលចំណេញអីខ្លះដល់ខ្លួនឯងនិងក្នុងសង្គមណាចាបាទបាទមានតែប៉ុណ្ណឹងក្នុងគ្រួសារផងហើយចំណុចទី2ចង់ដឹងថាបើសិនជាយើងគ្រប់គ្រងមិនបានទេប្រាក់ហ្នឹងដែលយើងមានចំណេញហើយយើងគ្រប់គ្រងអត់បានទេបើតែមានផលប៉ះពាល់អីដល់ខ្លួនឯងដល់សង្គមជាតិហ្នឹងហើយចង់ដឹងបងប្អូនចេះបើសិនជាបងប្អូនមានការគ្រប់គ្រងលុយ 500,000 បាញ់មិញគេថាមកវិទ្យាណាម្ដាយផ្ដល់ឲ្យប៉ុន្តែខ្ញុំកោយអំពី 500,000 ហ្នឹងតើបងប្អូនមានផលចំណេញអីថែរក្សាឲ្យលឹះហ្នឹងឬមួយបានផ្ដល់ដល់អ្នកផ្ទះវិញណាឬថាយើង 500,000 យើងឡើងដល់ 1 លានអញ្ចឹងទៅចាកំណត់ដល់ 1 លានចាជួបសិពេចហ្មងសិពេចចង់សួរចាសុំតោលោកពូអា 500,000 ដែលគាត់ផ្ដល់ឲ្យពេលហ្នឹងខ្ញុំអត់អាចយកទៅសំអីពួកអី 500,000 ហ្នឹងគឺសម្រាប់តែខ្ញុំចាយឯងពួកអីពេលខ្ញុំដល់ពេញដំបងខ្ញុំអត់អាចហៅលុយណាបានចាយផ្ទាល់ខ្លួនឬក៏សន្សំអីហ្នឹងអញ្ចឹងមានថាលុយហ្នឹងគឺយកមកដើម្បីសម្រាប់តែខ្ញុំចាយផ្ទាល់ខ្លួនរយៈពេលមួយខែដែលខ្ញុំអត់តានមានចាអត់តានមានការងារធ្វើលោកពូបាទបាទបានតែចង់ដឹងថាបើសិនជាបងអូនស្រីការគ្រប់គ្រង 500,000 នឹងអត់បានទេតើបងអូនខាតបង់ឬមួយមានផលចំណេញដល់គ្រួសារនឹងផលខាតឯងមានគុណវិបត្តិខ្លះណាវាថាភាគច្រើនដូចថាគាត់អញ្ជើញមកទីក្រុងងំស្វែងរកបានអញ្ចឹងយើងត្រូវចំណាយធនធានហ្នឹងសិនឯ 500,000 ហ្នឹងហ្នឹងដឹងតែយើងខាតហើយក៏ប៉ុន្តែចង់ដឹងក្រោយអំពីដែលយើងបានកន្លែងការងារសំរុំដែលយើងបានទីកន្លែងទីពឹងហើយណាអញ្ចឹងបងប្អូនអាចចែករំលែកផលប្រយោជន៍នឹងឲ្យប្រជាពលរដ្ឋដឹងហើយឬថាប្រាក់សន្សំមិនទៅឬថាបានប្រាក់សន្សំមិនទៅឬថាយើងចាយវាហួសកម្រិតអីចឹងណាឬថាយើង 5,000 យើងចាយត្រឹម 2,000 ទេយើងទុកប្រាក់សន្សំ 1,000 ទៀតដើម្បីធ្វើកូនជ្រូកអីໄວមួយ 2,000 នេះយើងតែពេញសភើបិចអីចឹងណាអរគុណច្រើនសុវ័យចាលោកសុវ័យចាជំរាបលាចាបាទជំរាបលាចាសិពេចឆ្លើយបន្ថែមទៀតទៅនឹងការរៀបចំរបស់សុវ័យចាចាសូមឆ្លើយតបទៅនឹងសំណួររបស់លោកពូអញ្ចឹងការរៀបចំរបស់ខ្ញុំគឺខ្ញុំរៀបចំចំណាយតចាំប្រចាំខែរបស់ខ្ញុំអញ្ចឹងទីហោ
ចំណាយប្រចាំខែរបស់ខ្ញុំមានអីគេខ្លះអញ្ចឹងខ្ញុំទៅសេវាទុកមកដូចជាការជួលផ្ទះការចំណាយទៅលើថ្លៃម្ហូបចំណាយទៅលើសាំងម៉ូតូចំណាយទៅលើការទូរស័ព្ទឬក៏ចំណាយទៅលើអីផ្សេងផ្សេងអាហ្នឹងគឺជាចំណាយប្រចាំខែរបស់ខ្ញុំអញ្ចឹងខ្ញុំត្រូវកត់ត្រាទុកថាមួយខែខ្ញុំចំណាយប្រមាណទៅលើវាអញ្ចឹងហើយបន្ទាប់មកយើងបូកសរុបមកថាចំណាយប្រចាំខែទៅលើអា item ដែលយើងបានកត់ត្រាហ្នឹងវាមានចំនួនប្រមាណហើយវាប្រៀបធៀបទៅនឹង item ហ្នឹងអាធិបសំហ៎ item ទៅបងជាប់មាត់ចាចាអញ្ចឹងស្របមកវាមួយខែយើងចំណាយប្រមាណហើយចំណូលរបស់យើងបានប្រមាណដែរចាមិញហ្នឹងសូម្បីក៏ចង់ដឹងដែរថាមានលុយ 20,000 ហើយយើងរកថែមបាន 10,000 ទៀតណាអញ្ចឹងយើងរក្សានឹងរៀបចំការចាយវាមិនលុយហ្នឹងធ្វើមិនឲ្យវាមានកំណើនឬក៏យើងគិតថាលុយហ្នឹងគឺសម្រាប់ចាយវាទៅខាងក្រុមគ្រួសារអីយ៉ាងម៉េចបែងចាយយ៉ាងម៉េចបើសិនជាយើងមានលុយបែបហ្នឹងបើសិនជាយើងមានលុយ 30,000 អញ្ចឹងយើងត្រូវដឹងថាតើលោកពូចង់សន្សំចង់ទុកលក្ខណៈជាសន្សំពួកអីជាធម្មតាចង់ទុកខ្លួនឯងចង់បែងចែកទៅខាងណាចង់បែងចែកទៅខាងណាជួនខាងលោកពូក៏ថាអូសម្រាប់លុយ 30,000 ហ្នឹងខ្ញុំចង់បែងចែក 1,000 សម្រាប់កូនកូនរបស់ខ្ញុំ 1,000 សម្រាប់ពុកម៉ែរបស់ខ្ញុំ 10,000 សម្រាប់សន្សំលុយទិញផ្ទះ10ឆ្នាំក្រោយហើយ 10,000 ទៀតសម្រាប់ចង់ថាគាត់មានហានិភ័យកើតឡើងដូចថាព្រោះថ្នាក់ឯមួយកើតឡើងដល់ចៃដនអញ្ចឹងយើងមើលឃើញអញ្ចឹងអាចនិយាយថាចំនួនលុយហ្នឹងគាត់អាចបែងចែកទៅតាមអ្វីដែលគាត់គិតថាគាត់ចង់បែងចែកទៅតែចង់និយាយថាទៅសេឲ្យបានច្បាស់លាស់ថាគាត់បែងចែកទៅលើអីគេខ្លះហើយចំនួនប្រមាណចាចាចាំបាច់ពេលដែលយើងរៀបចំផែនការថវិកាផ្ទាល់ខ្លួនហ្នឹងយើងត្រូវទៅសេសភៅមានចុះបញ្ជីអីត្រឹមត្រូវឬក៏មិនចាំបាច់ទេបើតាមប្អូនជុលការរៀបចំផែនការហ្នឹងធ្វើមកអីវិធមត្រូវចាបើសិនជាពួកម៉ែបងប្អូនទាំងអស់គាត់អាចទៅសេបានវាគឺជារឿងកាន់តែល្អប៉ុន្តែសម្រាប់ពួកម៉ែបងប្អូនខ្លះសំទោសដែលគាត់អត់អាចទៅសេឬក៏អត់អាចគាត់អត់សូវជាអសអញ្ចឹងគាត់គ្រាន់តែគិតក្នុងចិត្តគាត់ថាឥឡូវមួយខែគាត់ចង់បានប៉ុណ្ណេះសម្រាប់ចំណាយទៅលើអានេះគេហៅថាកូនកូនគាត់ម្នាក់មួយខែគាត់ត្រូវចំណាយគាត់កូនកូនគាត់100,000អញ្ចឹងអាហ្នឹងគាត់អាចគ្រាន់តែទុកក្នុងចិត្តគាត់ក៏បានប៉ុន្តែបើសិនជាគាត់អាចទៅសេបានអញ្ចឹងថាឥឡូវគាត់ចំណាយទៅលើកូនកូនគាត់មួយខែចំណាយកូនកូនគាត់ម្នាក់100,000 3នាក់300,000អញ្ចឹងសម្រាប់ការរៀនអញ្ចឹងបើគាត់អាចទៅសេឬក៏កត់ត្រាបានកាន់តែល្អចាចាអើជាទូទៅបងប្អូនមើលឃើញថាយុវជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋយើងយល់ដឹងមិនដែរតកតងការរៀបចំផែនការផ្ទាល់ខ្លួនហ្នឹងមិនផែនការគ្រួសារណាផែនការគ្រួសារវាធំអញ្ចឹងគ្រួសារផ្ទាល់ការចំណាយលើផ្ទាល់ខ្លួនហ្នឹងតើបងប្អូនមើលឃើញមិនដែរចំពោះយុវជនយើងរាល់ថ្ងៃហ្នឹងបើតាមអានេះជាកំណត់របស់ខ្ញុំហ្មងចាខ្ញុំគិតថាពួកគាត់មិនទាន់សូវជាមានការចេះរៀបចំថាវិការបានគ្រប់គ្រាន់ឡើយពួកអីពេលខ្លះគាត់ចំណាយរៀងខ្ជះខ្ជាយបន្តិចទៅលើលក្ខណៈរបស់ brand ដូចជាទូរស័ព្ទម៉ូតូឯងពីច្រើនគាត់ដូរសេរីច្រើនឬក៏ញឹកញាប់ចាហើយមានទៀតពួកគាត់ចូលចិត្តសាររបស់អ្វីដែលថ្មីថ្មីវាថាដូច burger ឬក៏អីកាហ្វេអីដែលមានហាងអីទំនិញបើកថ្មីថ្មីជាពិសេសលក្ខណៈទិញ franchise មកពីខាងក្រៅអញ្ចឹងគាត់ចូលចិត្តទៅភ្លក់អញ្ចឹងអាការទាំងអស់ហ្នឹងហើយគឺធ្វើឲ្យគាត់ចំណាយកាន់តែច្រើនចាបើសិនជាយើងអត់បានរៀបចំផែនការឲ្យបានត្រឹមត្រូវបានច្បាស់លាស់បងគាត់ថានឹងប៉ះពាល់នឹងប្រឈមទៅនឹងបញ្ហាខ្លះទី1ប្រឈមបញ្ហាផ្ទាល់ខ្លួនបើសិនជាគាត់មានកណីអីកើតឡើងដូចជាហានិភ័យកើតឡើងមួយគាត់មានជំងឺភ្លាមភ្លាមឬក៏គ្រោះថ្នាក់អីកើតឡើងគឺគាត់អត់មានលុយ
ផ្ទាល់ខ្លួនសោះដើម្បីសម្រាប់ផ្គត់ផ្គង់ឬក៏មើលជំងឺគាត់ចាហើយបើសង្គមជាតិវិញបើសិនជាយើងមានលុយដាក់តម្កល់ក្នុងធនាគារឬក៏យើងមានលុយច្រើនរស់ទីទៅចឹងធ្វើឲ្យប្រទេសជាតិយើងកាន់តែរីកចម្រើនហើយអ្នកដតីក៏មានការងារធ្វើច្រើនវាថាជួយអ្នកដែលពួកគាត់ពួកគាត់រកការងារឲ្យពួកគាត់មានការងារធ្វើការនៅច្រើនហើយទី3បើសិនជាគាត់ចេះរៀបចំផែនការមានថាបើសិនជាគាត់ចង់រស់ស៊ីអីគឺវាងាយស្រួលមែនតើសម្រាប់គាត់ៀបថាគាត់ដឹងថាឥឡូវគាត់មានលុយចំនួនប៉ុណ្ណេះហើយអញ្ចឹងបើគាត់ចង់រស់ស៊ីអានេះគាត់ត្រូវការលុយប្រមាណទៀតដើម្បីឲ្យមកប្រគប់ចំការរស់ស៊ីរបស់គាត់ចា៎អរគុណសិពេជ្រចា៎ប្រិមិត្តកំពុងស្ដាប់ការផ្សាយផ្ទាល់កម្មវិធីលើពីលុយដែលយើងជជែកតាក់ទងទៅនឹងគម្រោងផែនការចំណាយសម្រាប់ផ្ទាល់ខ្លួនដែលមានការចូលរួមរបស់ពីកញ្ញាសៀងសិពេជ្រចា៎មកពីខេត្តតាកែវហើយរាល់ថ្ងៃនេះសិពេជ្រជានិស្សិតនៅស្រានណតនចាហើយក៏ជាអ្នកសម្រួលទីផ្សារនៅក្រុមហ៊ុនមួយនៅរាជធានីភ្នំពេញផងដែរហើយសិពេជ្រតើអាយុ23ឆ្នាំទេចាអរគុណប្រិមិត្តមានសំណួរចង់សួរសិពេជ្រតើតើទាំងការរៀបចំផែនការចង់ចេះការរៀបចំផែនការដូចសិពេជ្រដែរផែនការចំណាយផ្ទាល់ខ្លួននឹងទូរស័ព្ទមកឥឡូវនេះមកចាកំណត់អលអាយលេខទូរស័ព្ទរបស់កម្មវិធីយើងរងចាំទទួលស្វាគមន៍នោះគឺ012 999 014 015 222 102និង0978585102ហើយលេខទូរស័ព្ទដែលប្រិមិត្តទូរស័ព្ទមកកាន់កម្មវិធីយើងរក្សាជាសម្ងាត់ហើយយើងនឹងកាត់លេខនឹងទុកសម្រាប់ចាប់ឆ្នោតនៅសប្តាហ៍ក្រោយចា៎ឥឡូវជួបប្រិមិត្តមករូបទៀតចា៎ជំរាបសួរ Alo ជំរាបសួរបងចា៎ឈ្មោះអីអូនឈ្មោះសិលាបងសិលាអរគុណសិលាធ្វើការអីខ្ញុំពីមន្ត្រីកិច្ចសន្យារបស់ក្របខ័ណ្ឌសុខស្ដីអូអរគុណច្រើនយុមានហើយសិលា25ឆ្នាំមកអូលោកសិពេជ្រ3ឆ្នាំតើណា2ឆ្នាំអូលោក2ឆ្នាំសុខស្ដីបងចាសុខស្ដីចាជួបជួបសិពេជ្រសិលាអឡូទីចាចាជំរាបសួរបងបងមានចម្ងល់អីដែរបងអឺខ្ញុំចង់ជួយចែកលេខអូខេបងផែនការថាខ្ញុំដែរមានគ្រប់ពីចំតែបន្តវាអត់លក្ខណៈពិសេសអីទេចាអូខេតែខ្ញុំនៅរៀនសកលវិទ្យាល័យហ្នឹងគឺជីវភាពខ្ញុំមានអត់សូវធូរធារទេចានៅក្នុងនោះគ្រូសាស្ត្រខ្ញុំបានផ្ដល់ឧបត្ថម្ភមកខ្ញុំក្នុងមួយខែគឺ150,000រៀលចាចាក្នុង150,000រៀលនេះខ្ញុំរៀបចំផែនការទី1គឺខ្ញុំរាប់ពេលការចំណាយរបស់ខ្ញុំទៅលើការហូបចុកការស្នាក់នៅការជួយចាស់គឺខ្ញុំតែងទៅធ្វើវិធីមួយចាំខែរបស់ខ្ញុំចាគឺខ្ញុំកត់ទាំងអស់រកការចំណាយសពគ្រប់ទាំងចំណាយក្នុងគ្រួសារក៏ដូចជាចំណាយទៅក្នុងការសិក្សា150,000ចាយមិនទៅសិលាចាបងសម្រាប់យើងរឿងនៅរៀនតាមខេត្តវិញយើងអត់ចំណាយបានចំណាយបានចិត្តដែរអូអញ្ចឹងមានថាបងសុំសុំកាន់ទីបងអញ្ចឹងមានថាបងមិនមែនរៀននៅភ្នំពេញទេត្រូវឯងបងចាខ្ញុំរៀននៅតាមខេត្តបងអូខេត្តអីដែរបងខេត្តស្វាយរៀងអូខេចាបាទតែបើយើងស្ដាប់ទៅ150,000រៀលគឺថាតិចអីវាមិនអាចចាយគ្រប់គ្រាន់ទេសម្រាប់និស្សិតតែគាត់អត់អត់ចេះការរៀបចំខ្លួនឯងចាបងចាដូចតែខ្ញុំជាសិស្សជាប់អារូបកោហើយការចំណាយបងខ្ញុំជួយបាត់គឺចំណាយអត់តិចគឺចេះជួយឯងខ្ញុំអូខេជួយឆ្ងាយពីសាលាអញ្ចឹងចាជួយឆ្ងាយហើយដែលយើងដូចថាតម្លៃយើងគឺថ្លៃក្នុងខែ20,000រៀលអញ្ចឹងហើយការហូបចុកការទិញសិផលអញ្ចឹងគឺវិញទូថ្លៃដែរបងចាចាចាប៉ុន្តែរកការចំណាយគឺខ្ញុំកត់ឲ្យបន្ទាប់មកគឺខ្ញុំទូទាត់រាល់ពេលមួយខែម្ដងចាខ្ញុំបូកចំណាយខ្ញុំអស់ហើយទៅពេលដែលខែបន្ទាប់ខ្ញុំចំណាយទៀតគឺខ្ញុំបូកបញ្ចូលគ្នាដើម្បីធៀបវា
ចាយើងបោកចំណាយហ្នឹងចាយើងចាយហើយបានយើងបោកក្រោយក៏យើងគិតថា150,000ហ្នឹងគួរតែចាយទៅលើអីខ្លះយើងដាក់ខ្ទង់ហ្នឹងឲ្យហើយហើយចាយកម្រិតហ្នឹងខ្ញុំអត់បានរៀបចំទេបងគាត់ថាខ្ញុំស្បិតស្បៀតនៅការចាយអញ្ចឹងយើងគិតថា15រៀលយើង150,000ហ្នឹងយើងធ្វើមិនឲ្យចាយគ្រប់ក្នុងរយៈពេល1ខែទេមកចាតែខ្ញុំអត់មានផែនការសម្រាប់រៀបថាទិញអីខ្លះរយៈពេល1ខែហ្នឹងចាប៉ុន្តែខ្ញុំមានផែនការមួយគឺថាធ្វើមិនឲ្យចាយគ្រប់ក្នុងរយៈពេលខែចាសិលាតកតងការចេះរៀបចំធ្វើមានកំណត់ហេតុអីចាយវិធត្រឹមត្រូវអញ្ចឹងទទួលបានលទ្ធផលយ៉ាងម៉េចដែរលោកដល់ពេលនេះតែជាងមុនមកដោយសារយើងអាចគ្រប់គ្រងចំណាយបានហើយមានតុល្យភាពក្នុងគ្រួសារចាក្នុងការរស់នៅចាឧទាហរណ៍ថាឪពុកម្ដាយខ្ញុំក៏អាចផ្ញើវោស្មើខែទៅតាមនឹងទៅអត់បាច់លើកជាបច្ច័យគ្រប់ដែរចាចាចាស់ចាស់ចាស់ឥឡូវដល់យើងមានប្រាក់ខែត្រឹមត្រូវទៅការចាយរបស់យើងលើសមុនទេគណិតដូចមុនដែរតែនៅទៅបានទលំទលាយមកនៅដដែលដែរទេដោយសារជីវិតអត់ទៅទូទាចាទៅគិតលើចំណាយខ្លួនឯងមួយចំនួនណាយើងទៅស្គត់គង់គ្រួសារមួយចំនួនទៀតចាភិកច្រើនលុយដែលយើងរកចំណូលមកឲ្យដើម្បីឲ្យផែនការចាយវិញរបស់យើងបានត្រឹមត្រូវយើងចាយហើយបានយើងដកទុកឬក៏ដកទុកឲ្យចាំចាយនិយាយទៅបើសម្រាប់ផ្ទាល់ខ្លួនខ្ញុំបងឧទាហរណ៍ថាខ្ញុំទទួលបានប្រាក់ឧបត្ថម្ភ300ដុល្លារចឹងឧទាហរណ៍ចាខ្ញុំដកឧទាហរណ៍ថាខ្ញុំដក150ឧស្សាហ៍ចាចឹងខ្ញុំទៅកត់មកចំណាយខ្ញុំសម្រាប់គ្រួសារឲ្យហើយខ្ញុំរៀបទៅចប់លុយនោះសម្រាប់គ្រួសារចាហើយនៅ150ទៀតយើងចាត់ចែងទៅលើការឆ្លាក់នៅការជួសផ្ទះការចាយវិញនិងការរៀបចំផ្សេងផ្សេងចាបន្តែរាល់ខែគឺខ្ញុំតែងទូទាត់ឲ្យធីបនឹងខែបន្ទាប់ចាបើសិនជាខែបន្ទាប់ខ្ញុំចាយអស់ច្រើនជាងគឺខ្ញុំខែបន្ទាប់ខ្ញុំរៀបផែនការដើម្បីបន្ថយការចំណាយវិញចាដើម្បីឲ្យវាសមនឹងស្មើខែមុនណាចាដកមកវិញណាយើងបន្ថយមកវិញចាអរគុណច្រើនចំពោះលទ្ធផលដែលគូទទួលយកបានឃើញថាមានជោគជ័យហើយមានអីចង់ផ្ដាំផ្ញើទៅដល់យុវជនដែលកំពុងស្ដាប់ចាខ្ញុំសូមផ្ដាំផ្ញើដល់មិត្តនិស្សិតក៏ដូចជាអ្នកដែលគាត់ធ្វើការចំណាយទុកដើម្បីទៅរកការងារឬក៏បន្តការសិក្សាគួរតែរៀបផែនការសម្រាប់ខ្លួនឯងការចាយអីធ្វើអីដើម្បីអត់ការចាយវិញរបស់យើងនេះមានសមតទីចាក់សមនឹងការចំណាយកុំឲ្យថាមានការចំណាយហួសប្រមាណចាដែលយើងធ្វើឲ្យស្ដាយខ្លួនឯងថាយើងមិនអាចមានលទ្ធភាពជួយខ្លួនឯងហើយគ្រួសារអត់បានទទួលអ្វីដែរយើងតបសងទៅគាត់វិញអរគុណច្រើនសិលាអរគុណណាជម្រាបលាហើយកំភ្លេចសប្តាហ៍ក្រោយស្ដាប់ផងគេលោកគេចាប់ទៅប៉ះលេខទូរស័ព្ទសិលាបានទទួលរង្វាន់អនុស្សាវរីយ៍ចាបងអរគុណជម្រាបលាចាគុណជម្រាបលាងាកមកសិពេចវិញសិពេចរហងៃអាចជម្រាបប្រាក់ខែបានទេអឺប្រាក់ខែគោល300ចាប្រាក់ខែគោលនៅប្រាក់ខែយើងធ្វើថែមកថែផ្សេងទៀតណាចាហើយយើងចាយរបៀបចាយដូចសៃលៈឬក៏មិនដែរខុសពីសៃលៈយ៉ាងម៉េចចាចាបើប្រៀបធៀបតំបងសៃលៈគឺការរៀបចំការចំណាយគឺដូចគ្នាគឺតំបងគឺខ្ញុំទៅសេថាអ្វីដែលខ្ញុំធ្វើចំណាយប្រចាំខែរបស់ខ្ញុំថារៀងរាល់ខែខ្ញុំត្រូវតែចំណាយវាអញ្ចឹងខ្ញុំទៅសេវាទុកឲ្យថាទីហោជួលផ្ទះបងចាក់ជួលផ្ទះ$20អីចឹងសាំងម៉ូតូមួយខែអស់ម៉ានយើងទុកខ្ទង់ខ្ទង់តែខ្លួនចាអញ្ចឹងថាឥឡូវ$20នឹងដកចេញសម្រាប់
បងថ្លៃទាំងអញ្ចឹងអាចណាយដែលយើងបានកត់ទុងយើងដកវាហើយអញ្ចឹងហើយនៅសល់ប៉ុន្មានយើងអាចដាក់អឺសំចូលក្នុងកងធនាគារអីអញ្ចឹងអឺចាអូនៅសំបានទៀតណាហើយចាហើយមួយខែផ្ញើទៅផ្ទះប្រមាណអឺបងប្អូនមកបងៗខ្ញុំនៅរៀនពេញអូនៅរៀនពេញហ៎ហើយជួយផ្គត់ផ្គង់ពួកគេប្រមាណមួយខែអឺប្អូនប្រុសខ្ញុំកដាលគាត់ផ្គត់ផ្គង់ខ្លួនគាត់រួចប៉ុន្តែខ្ញុំអ្នកផ្គត់ផ្គង់អាពៅថ្លៃសាលាហើយនឹងថ្លៃគាត់ហូបចុកដូចអាពៅដោយសារតែនៅថ្លៃសាលាមួយខែមួយឆ្នាំ300ជាងតែមួយខែខ្ញុំឲ្យគាត់ចាយ40ដុល្លារហើយពួកឯងគាត់នឹកស្នាក់នៅសាលាអញ្ចឹងគេមានបាយមានម្ហូបមានកន្លែងគេងឲ្យញ៉ាំហើយប៉ុន្តែអាលុយ40ដុល្លារបន្ថែមឲ្យគាត់ថាពេលខ្លះគាត់ចង់ញ៉ាំអីគាត់ចង់អីអញ្ចឹងខ្ញុំត្រូវមួយខែឲ្យគាត់40ដុល្លារសម្រាប់គាត់ចំណាយចាហើយសម្រាប់គ្រួសារបានតិចមែនតើមួយខែខ្ញុំអាចឲ្យគាត់បានតែ30រៀលប៉ុន្តែធ្វើម៉េចអាហ្នឹងចង់ថាព្យាមអស់ហើយចាចាអរគុណច្រើនចំពោះការលើកឡើងរបស់ស៊ីពេជ្រនៅបទពិសោធន៍ល្អល្អសង្ឃឹមថាប្រិមិត្តនិងបងប្អូនយុវជនដទៃទៀតនឹងយកគំរូគាត់ថាយកចំណុចណាបានដែលស៊ីពេជ្រលើកឡើងក៏ដូចជាសិលាបានផ្ដល់ជូនមិញហ្នឹងគាត់ថាចំណុចណាល្អយើងរើសយកទៅអនុវត្តសាកល្បងមើលទៅគីឡូទទួលបានជោគជ័យដូចស៊ីពេជ្រដែរការចាយលុយខ្ជះខ្ជាយអត់មានផែនការត្រឹមត្រូវនិងប្រឈមមុខបញ្ហាជាច្រើនដូចស៊ីពេជ្រលើកឡើងក៏ដូចជាសិលាលើកឡើងដែរចាទូរស័ព្ទរបស់យើងកំពុងរងទទួលស្វាគមន៍3000គឺលេខ012 999 014 052 222 102និង0978585102គ្រាន់តែជួបក្រុមការងារយើងប្រាប់ឈ្មោះគោបំណងនៃការចូលរួមក្រុមការងារយើងនឹងហៅទូរស័ព្ទត្រឡប់ទៅវិញខ្ល้ายជាអ្នកគ្រប់គ្រងថវិកាដ៏ឆ្លាតវៃស្ដាប់កម្មវិធីលើសពីលុយចាប់អារម្មណ៍ក្នុងកម្មវិធីលើសពីលុយសូមចូលរួមតាមរយៈលេខ012 999 014015 222 102និង0978585102ចាជួបប្រិមិត្តបន្តទៀតបញ្ញានៅស្វាយរៀងជំរាបសួរបញ្ញាអាឡូបញ្ញាចាចាអូបញ្ញាស្មាប្រុសមិញស្រីសោះខ្ញុំទៅពីសៀមរាបទេបងអូសៀមរាបឯងអូដល់ខុសខាងបងខុសខាងអ្នកទូទូសាទេនេះកុំអីបញ្ញាអត់ឆ្លើយបដ ாய் ចាអរគុណសៀមរាបឮច្បាស់ហ៎ហើយស្ដាប់តាមអ៊ីនធឺណិតអត់ដាក់តាមវិទ្យុធម្មតាអញ្ចឹងស្រុកអីគេអូន102.5 បង102អូស្ដាប់ 102.5 ម៉េះចាអូអរគុណច្រើនចាអឺឥឡូវនេះយើងទៅជែកតាក់ទងទៅនឹងការរៀបចំផែនការចំណាយផ្ទាល់ខ្លួនណាសិពេជ្រធ្លាប់ធ្វើហ៎អូសំសិបញ្ញាហ៎ច្រាំសិពេជ្រចាំបងបងញ៉ាំខ្ញុំហ្មងគឺអត់ដែរសោះសោះហ្មងនេះហូចដល់ពេលអត់សោះយ៉ាងទៅមិនដែរឬលុយកាក់អញ្ចឹងគឺអត់ដែរសល់ហើយអ៊ីងអ៊ីងហ្មងហ៎ចាចាឥឡូវចាំបាត់បាត់ពិសោធន៍អីពីសិពេជ្រជួបសិពេជ្រហ្មងចាជំរាបសួរបញ្ញាចាចាជំរាបសួរបងចាប្អូនខ្ញុំហ្នឹងអាយុប៉ុន្មានអាយុប៉ុន្មានហើយបញ្ញាអាយុ22បង22ប្អូនមួយឆ្នាំអញ្ចឹងចាតោះជួបគ្នាចាមានអីចង់ចែកម្លែកគ្នាចាសូមអញ្ជើញចាបងខ្ញុំចង់សួរថាដូចបងអញ្ចឹងតើបងគ្រប់គ្រងការចំណាយនឹងរបៀបមួយគឺបើនិយាយចំពោះខ្ញុំអត់អាចហាមចិត្តខ្លួនឯងហ្មងពេលខ្ញុំមានលុយគឺខ្ញុំគិតថាចង់ពេញនេះពេញនោះអញ្ចឹងទៅចាហើយខ្ញុំតែតែខកខ្លួនឯងថាជិះនេះនៅផ្ទះបានហើយបាច់ទៅក្រៅតែទៅក្រៅមិនឃើញឯងចង់ទៅចាចាចាយ
ច្រាក់ឡើងដូចអ្នកតែខ្ញុំអញ្ចឹងគាត់ថាឲ្យរហូតគាត់ថាប្រាក់ខែលុយចាយតែខ្លួនឯងទេហើយមិនអត់ស្វល់អ្នកតែស្ញាមកតាំងពីប្រកាសខែអូចាក់រហងៃនឹងមានការងារធ្វើឲ្យចាយលុយនៅគ្រូសាស្ត្រផ្ញើមកទៀតចាចាបងអូចាយមើលចាយមួយខែអស់ហ្មងបញ្ញាចាយមួយខែអស់ហ្មងដល់300ឬក៏400ចាអូភីច្រើនចាយទៅលើអីខ្លាំងជាងគេបញ្ញាចាបងចូលហាងប្រែនប្រែនអូយអត់ទេបងធម្មតាខ្ញុំអត់អត់ទៅចិត្តរឿងចឹងចឹងប៉ុន្តែខ្ញុំមិនដឹងតែមកទេអត់ទៅទិញទៅក្រៅផ្ទះយ៉ាងតិចក៏មួយថ្ងៃខ្ញុំត្រូវចាយអត់$10តែខ្ញុំអត់ដឹងថាខ្ញុំបានទិញអីជាប្រយោជន៍នៅក្នុងផ្ទះអីអត់មានផែនការមែនហ្នឹងចាចឹងបានគេដាក់មានប័ណ្ណចម្រៀងមួយទៅហាមចិត្តមិនបានណាឥឡូវពេលហ្នឹងទីទៀតទីទៀតបញ្ញាប្រហែលហាមចិត្តបានហើយមែនទេចាចង់ហាមចិត្តឲ្យបានណាហាមចិត្តឲ្យបានហាមចិត្តបានគឺនៅផ្ទះហ្មងអេងញុំមើលភៅមើលអីចាឥឡូវសិពេជ្រមានអីចៃម្លែកសុំឆ្លើយឆ្លងគ្នាហ្មងទៅចាចាំស្ដាប់ម្ដងទៀតបញ្ញាចាបងចាហ្នឹងហើយខ្ញុំចង់ណែនាំបញ្ញាឲ្យធ្វើតាមខ្ញុំប៉ុន្តែបើសិនជាបញ្ញាគិតថាមានគំនិតអីដែលអាចធ្វើល្អប្រសើរចឹងហ្នឹងអាចធ្វើបានទៀតទៅខ្ញុំធ្វើតារាងមួយខ្ញុំបែងចែកវាជា3ផ្នែកផ្សេងគ្នាបញ្ញាចាបងចាតារាងទី1ខ្ញុំដាក់ថាចំណាយប្រចាំខែតារាងទី2ខ្ញុំដាក់ថាចំណាយប្រចាំឆ្នាំហើយចំណាយតារាងទី3ខ្ញុំដាក់ថាការចំណាយម្ដងមួយកាលអញ្ចឹងតារាងទី1យើងនិយាយពីការចំណាយប្រចាំខែអញ្ចឹងខ្ញុំចង់ឲ្យបញ្ញាជួយសរសេរទៅថារាល់ខែបញ្ញាចំណាយទៅលើអីគេខ្លះទីហោរាបញ្ញាចំណាយទៅលើសាំងម៉ូតូបញ្ញាចំណាយទៅលើការទូរស័ព្ទអញ្ចឹងអាទាំងអស់ហ្នឹងបញ្ញាសរសេរវាឲ្យដាក់ថាឥឡូវថ្លៃជួលផ្ទះប្រហែលថ្លៃបញ្ញាញ៉ាំមួយថ្ងៃអស់ប្រហែលគិតជាខែមួយខែអស់ប្រហែលហើយថ្លៃការទូរស័ព្ទមួយខែបញ្ញាចំណាយអស់ប្រមាណអញ្ចឹងបញ្ញាបូកសរុបទាំងអស់ចំណាយទាំងអស់ដែលបញ្ញាចំណាយប្រចាំខែហ្នឹងឃើញប្រមាណហើយប្រាក់ខែដែលបញ្ញាមានប្រមាណអញ្ចឹងឧទាហរណ៍ថាបញ្ញាបូកហើយចំណាយអស់តែ200ដុល្លារក្នុងមួយខែអញ្ចឹងបញ្ញាឧទាហរណ៍ថាបញ្ញាមានប្រាក់ខែ300ដុល្លារអញ្ចឹងបញ្ញាដកអា200ដុល្លារចេញទុកដាច់ខាតហ្មងហាមប៉ះពាល់ហ្មងហាមប៉ះពាល់វាហាមបានអត់ហាមចិត្តបានអត់យីថាឥឡូវហ្នឹងឥឡូវយើងថាយើងដក200ហ្នឹងអស់ហើយនៅសល់100 100ហ្នឹងគាត់ថាមួយខែហ្នឹងខ្ញុំត្រូវចាយតែ100ហ្នឹងឯងធ្វើម៉េចអញ្ចឹង100ហ្នឹងយើងបែងចែកជា30ថ្ងៃថាមួយខែអញ្ចឹងមួយថ្ងៃយើងត្រូវចាយអស់ប្រមាណអញ្ចឹងពេលដែលខ្លួនឯងរៀបចំណាយដកលុយណូខ្ញុំអត់អាចចាយប៉ុណ្ណឹងបានទេពួកអីខ្ញុំមានតែប៉ុណ្ណេះមួយថ្ងៃខ្ញុំថាគេខ្ញុំត្រូវចាយបានតែប៉ុណ្ណេះ2ដុល្លារ3ដុល្លារអញ្ចឹងខ្ញុំមិនអាចចាយលើសហ្នឹងឯងបើចាយលើសហ្នឹងស្អាតឡើងខ្ញុំត្រូវអត់មានអីញ៉ាំបាយខ្ញុំត្រូវញ៉ាំបាយមួយទឹកត្រីទឹកស៊ីអ៊ីវអីអញ្ចឹងចាត្រូវធ្វើតនកម្មខ្លួនឯងអញ្ចឹងត្រូវព្យាយាមហាមចិត្តខ្លួនឯងថាខ្ញុំមិនអាចធ្វើបានទេបើខ្ញុំធ្វើអញ្ចឹងគឺខ្ញុំអត់មានអីចាយសម្រាប់ថ្ងៃស្អាតហើយចុះខាងស្អាតខ្ញុំបានអីចាយអញ្ចឹងបញ្ញាដកហ្នឹងដកអាចណាយប្រចាំខែទុកឲ្យហើយមកទុកដាច់ស្រេចកំប៉ះពាល់វាចាវាថាលុះត្រាតែយើងចំណាយថាឥឡូវយើងដកថាចំណាយលើថ្លៃជួលផ្ទះអញ្ចឹងអាហ្នឹងយើងដកពីអា200ដែលយើងបានកត់ត្រាទុកអាហ្នឹងពួកអីវាចំណាយដែលយើងកត់ត្រាទុកហើយហើយចាបញ្ញាមិនដែរគេថាបើហាមចិត្តខ្លួនឯងបានផងតែហាមចិត្តអ្នកដទៃអីអញ្ចឹងត្រូវចាប់ដើមហាមចិត្តខ្លួនឯងហើយបើធ្វើបានជោគជ័យកុំភ្លេចមកជួបបងណាផាណាហើយមកជួបសិពេជ្រណាយើងជួបលៀងជុំគ្នាមានអីទៀតទេអរគុណច្រើនមែនតើអរគុណចាអរគុណជំរាបលាណាបងណាចាចាចាបងហើយកុំភ្លេចស្ដាប់កម្មវិធីយើងផងទាំងប្អូនបញ្ញាក៏ដូចជាប្រិមិត្តផ្សេងទៀតដែលបានទូរស័ព្ទចូលរួមក្នុងកម្មវិធីយើងហ្នឹងគឺសប្ដាហ៍ក្រោយយើងមានការចាប់ដៃទូរស័ព្ទដើម្បីផ្ដល់ជូនរង្វាន់វត្ថុនុស្សាវរីយ៍ជូនដល់ប្រិមិត្តដែលបាន
ទូរស័ព្ទចូលរួមក្នុងកម្មវិធីយើងចាអរគុណជំរាបលាហើយពេលនេះប្រិយមិត្តកំពុងស្ដាប់ការផ្សាយផ្ទាល់កម្មវិធីលុបពីលុយដែលយើងជជែកតាក់ទងទៅនឹងគម្រោងផែនការចំណាយសម្រាប់ផ្ទាល់ខ្លួនដែលមានការចូលរួមពីបងស្រីពេជ្រចាមកពីខេត្តតាកែវប៉ុន្តែថ្ងៃនេះគឺរៀននឹងធ្វើការងារនៅទីក្រុងភ្នំពេញទេគាត់ណាស់សុខអំណាចទេនៅតាកែវទីនេះមានគ្រួសារទៀតអ្នកពេញហើយអរគុណច្រើនបងស្រីបានចែករំលែកបទពិសោធន៍ច្រើនតាក់ទងទៅនឹងការរៀបចំផែនការចំណាយបងចាប់អារម្មណ៍មិញតាក់ទងទៅការផ្ដល់ជូនទៅបញ្ញាមិញណាការធ្វើផែនការវាមានមើលទៅស្មុគស្មាញហ៎សម្រាប់បងហើយសម្រាប់យុវជនដទៃទៀតដែលគាត់មានកម្រងថាប្រងធ្វើតែគេលុះស្ដាប់ទៅស្មុគស្មាញបងអាចបញ្យល់ណែនាំបន្ថែមទៀតថាធ្វើម៉េចឲ្យវាងាយស្រួលជាងនេះទេសម្រាប់ខ្ញុំធ្វើខ្លួនឯងខ្ញុំគាត់ថាអត់ស្មុគស្មាញចាហើយហ្នឹងហើយបើខ្ញុំនិយាយទូទៅគាត់ថាដូចជាមិនមានភាពស្មុគស្មាញអីផងពួកអីគ្រាន់តែយើងដឹងថាជាទូទៅបើយើងចំណាយប្រចាំខែយើងប្រកាសជាដឹងថាយើងចំណាយទៅលើអីគេខ្លះចាអញ្ចឹងយើងគ្រាន់តែសេវាទុកថាឥឡូវខ្ញុំចំណាយទៅលើទី1ខ្ញុំចំណាយទៅលើអានេះអស់ប៉ុណ្ណេះក្នុងមួយខែចំណាយទៅលើអានេះអស់ប៉ុណ្ណេះក្នុងមួយខែអញ្ចឹងគ្រាន់តែយើងសេវាហើយយើងកត់ត្រាវាទុកថាចំណាយប៉ុន្មានចាហើយបូកសរុបប្រចាំខែមកយើងរកឃើញថាមួយខែយើងត្រូវចំណាយអស់ប៉ុន្មានតាមសិពេចតែចេះរៀបចំផែនការចំណាយហ្នឹងសម្រាប់តខ្លួនហ្នឹង2ឆ្នាំហ្នឹងឯណោះចាហើយចឹងសម្រាប់បងគាត់ថាបងប្អូនយុវជនដទៃទៀតហ្នឹងអ្នកស្ដាប់បងប្អូនប្រជាប្រដ្ឋយើងគួរតែរៀបចំផែនការចំណាយតខ្លួនហ្នឹងចាប់ពីពេលណាបានល្អបើក្មេងៗបើសិនជាអាចពុកម៉ែបងប្អូនអាចទៅបរៀនគាត់ឲ្យចេះរៀបចំតាំងពីគាត់នៅតូចតូចអញ្ចឹងមិនមែនថាត្រូវតែបរៀនគាត់អូនឯងត្រូវតែសេវាទុកហ្មងរបៀបថាយើងគ្រាន់តែចេះណែនាំលើកទឹកចិត្តរបស់ដល់កូនចៅរបស់យើងថាឥឡូវកូនឯងគួរតែចំណាយមួយថ្ងៃប៉ុណ្ណេះចំណាយទៅលើអានេះអញ្ចឹងកុំព្យាយាមទិញរបស់ណាដែលអត់ប្រយោជន៍ដូចថារបស់យកមកញ៉ាំអត់កើតអីអត់កើតបានតែលេងអីអញ្ចឹងព្យាយាមនិយាយជាមួយគាត់ដោយហេតុផលពួកអីក្មេងៗគាត់អត់ចូលចិត្តយើងនិយាយឆាវឆាវហ្មងឯងនិយាយថាចូលចិត្តនិយាយណែនាំគាត់ដោយហេតុផលអញ្ចឹងហើយគាត់ចូលចិត្តសួរមិនអញ្ចឹងមិនអញ្ចឹងតែពេលអញ្ចឹងយើងប្រាប់គាត់ថាដោយហេតុផលថាអញ្ចែកូនអញ្ចែកអញ្ចឹងពួកគាត់អាចចាប់ផ្ដើមមានគំនិតហ្នឹងតាំងពីតូចមកពេលអញ្ចឹងពេលគាត់ធំឡើងទីម្ដងគាត់អាចមានគំនិតចង់ថាមានគំនិតក្នុងខ្លួនគាត់ហើយពួកអីពុកម៉ែគាត់និយាយតាគាត់បានប្រាប់គាត់តាំងពីគាត់នៅតូចតូចម៉េះអញ្ចឹងមានន័យថាចេះផ្ដើមចេះសំចៃចេះធ្វើផែនការផ្ទាល់ខ្លួនតាំងពីទូតាស់ថាបឋមទៅគេថាចេះដឹងក្តីចេះនិយាយចេះអីគេចេះអនុវត្តតាមការណែនាំរបស់ពុកម្ដាយប៉ុន្តែសម្រាប់សិពេចផ្ទាល់តាសិពេចទទួលបានចំណេះដឹងហ្នឹងពីខាងណាជាសំខាន់នៅក្នុងការរៀបចំផែនការគ្រួសារនេះផែនការផ្ទាល់ខ្លួនហ្នឹងចាចាដំបូងមូលហេតុដែលខ្ញុំចេះរៀបចំដោយសារតែឆ្នាំដំបូងឆ្នាំទី1ខ្ញុំចាយអត់គ្រប់ខ្លួនឯងដែរប្រាក់ខែបើកមកចាយអត់ដឹងមុខមាត់អីចេះតែចាយវាថាអូឃើញកាអាវដឹងចង់ទិញហ្មងឃើញទូរស័ព្ទចេះចង់ដូរចង់ទិញហ្នឹងចាំទិញហ្នឹងចេះដឹងគ្រាន់ឃើញមកចង់ទិញតែទិញមកដល់ផ្ទះអត់ពាក់ក៏មានដែរវាថាស្រឡាញ់តែមកផ្លែតដល់ពេលអញ្ចឹងទៅពាក់កដាខែម្ដងគឺចាយលុយប្រាក់ខែនឹងអស់ហើយពេលអញ្ចឹងត្រូវចាប់ផ្ដើមគិតគូរឡើងវិញថាតើធ្វើម៉េចដើម្បីឲ្យការចំណូលការចំណាយរបស់យើងវាសមភាពគ្នាកុំឲ្យចំណូលបានតែប៉ុណ្ណេះតែចំណាយលើស
លឿនលប់អញ្ចឹងហើយណាមួយគ្រួសារយើងក៏អាចមានលទ្ធភាពដើម្បីផ្ដល់លុយយើងអញ្ចឹងបើយើងចាយអត់គ្រប់ខ្លួនឯងក៏អត់មានអាគេមានទីពឹងឲ្យយើងទៅសុំបានដែរអញ្ចឹងត្រូវធ្វើម៉េចកំណត់ទៅខ្លួនឯងចា៎អឺសិពេចមានប័ណ្ណពិសោធន៍ជាក់ស្ដែងតខ្លួនទេតកតងទៅនឹងការដែលខ្លួនឯងមិនអត់ទាន់បានធ្វើផែនការចំណាយផ្ទាល់ខ្លួនណាមានហូននឹកមើលរឿងណាមួយដែលយើងស្ដាប់ដែលយើងរំលឹកគ្រឿងហ្នឹងធ្វើឲ្យយើងមានការសោកស្ដាយដែរយើងអត់ទាន់ចេះធ្វើផែនការចា៎អឺពេលខ្ញុំធ្វើការខែដំបូងផត់ពេលហ្នឹងមានអារម្មណ៍ថាខ្លួនឯងអូត្រេកអពីរបោកប្រាក់ខែមកភ្លាមចាបានបោកមកភ្លាមមកយកទៅខ្ញុំចាយអស់40វិប្រាក់ខែប៉ុន្មានកណ្ដឹងពេលហ្នឹងប្រាក់ខែដល់80ទេ80ទៅចាយអស់40វិចាហើយមកៀបថាអូអត់ដែរមានលុយតัวខ្លួនបងណាក់ហ្នឹងដល់ពេលបោកមកភ្លាមនៅតលេងសារេត្រីទៅដល់ចាយអស់ឡើង40វិមកដល់ផ្ទះវិញចំហើយបច្ច័យថ្នាក់ហ្នឹងហើយចោះអឺបានអីញ៉ាំទៅវាថារយៈពេលមួយខែនោះចាចាហ្នឹងជារឿងដែលខ្ញុំសោកតែវាថាដំបូងយើងមានលុយតែយើងអត់ទាន់ដឹងថាតើយើងគួរសំបែបណាយើងគួរចំណាយចំបែបណាគឺអត់ទាន់ចេះគិតចាប៉ុន្តែធ្លាប់ជួបឧបសគ្គដែលយើងអត់បានធ្វើផែនការហើយយើងទៅរកខ្ចីលុយគេឬក៏យើងទៅណាអត់បានឲ្យធ្វើយើងឈឺចិត្តឲ្យស្ដាយក្រោយមានធ្លាប់តែបងពេលដែលជាពិសេសចុងខែអីអញ្ចឹងគឺឃ្លានមែនតែនតែអត់មានលុយជាប់ខ្លួនសូម្បីតែ100អញ្ចឹងសុខចិត្តទៅធ្វើការមួយថ្ងៃនឹងពេញគឺអត់ញ៉ាំបាយម្ដងផ្ទះវិញទើប100ខ្ចីលុយអ្នកដែលនៅផ្ទះជាមួយគ្នាអីអញ្ចឹងទៅតែញ៉ាំញ៉ាំរបៀបថាអូឃ្លានមែនតែនហ្មងដល់ពេលឃ្លានមិនឃើញមិនឃើញខ្ញុំគួរណាចាយអញ្ចឹងសោះខ្ញុំគួរតែសំទុកចាអរគុណច្រើនចាប់ប្រិមិត្តកំពុងស្ដាប់ការផ្សាយផ្ទាល់កម្មវិធីលើពីលុយដែលយើងជជែកតាក់ទងទៅនឹងការគម្រោងរៀបចំផែនការចំណាយសម្រាប់តខ្លួនដែលមានសេពេចជាអ្នកជាភ្ញៀវរបស់យើងនៅពេលនេះហើយបងចែករំលែកបទពិសោធន៍ជាច្រើនតាក់ទងការធ្វើផែនការចំណាយសម្រាប់តខ្លួនរបស់បងហើយបើសិនជាប្រិមិត្តមានអីចង់សួរមកកាន់សេពេចទូរស័ព្ទលេខ012 999 014 015 222 102និង0978585102កំពុងរងចាំទទួលស្វាគមន៍ចា៎ឥឡូវនេះជួបប្រិមិត្តយើងមួយរូបទៀតចា៎មូលីសាអញ្ចឹងអត់ទាន់អូមូលីកាចា៎មូលីកាប្រុសចា៎ជំរាបសួរបាទមូលីកាចា៎យុម៉ានហើយមូលីកានេះបងពេជ្រឆ្នាំអូអត់អីទេចង់ហៅខ្ញុំបងក៏បានខ្ញុំអត់ប្រកាន បងសិពេញប៉ាឆ្នាំមិនអីទេចានៅតែយុវជនដដែលធ្លាប់ធ្វើផែនការចំណាយផ្ទាល់ខ្លួនទេមិនដែលធ្លាប់ស្អោះតែនោះចាំតាំងពីតូចរហូតដល់ប៉ុណ្ណឹងណោះហើយចាហើយធ្វើបានវាចាយអស់ប៉ុណ្ណឹងអូចាយប្រហែលចាយប៉ុណ្ណឹងមាន100ក៏ប្រន់មាន1000ក៏គ្រប់ហើយមានគ្រួសារនៅបងសុំទោសណៃទេបាទនៅអូមកអត់ទាន់ចេះសំលុយបានចូលទៅដឹងគេអូចាអូបើយើងអត់ផលលុយចឹងចាឥឡូវចង់រៀបចំផែនការចំណាយផ្ទាល់ខ្លួនដើម្បីត្រៀមហៅគូសកលតាមចំណិតខ្ញុំគឺថាតាមបទពិសោធន៍ដែលខ្ញុំធ្លាប់មានចាបាទលុយចំណាយមាន1000អញ្ចឹងអាយុចឹងអស់300ឯងទៅដល់700អញ្ចឹងចាហើយចំណាយ300ឯងអញ្ចឹងអាយុអស់50អស់100ឯងអញ្ចឹងចាអាចិតអស់បានយើងចេះសំរហូតដល់ខែដល់ពេលលុយមានច្រើនដងៗដាក់ចាយសម្រាប់ច្រើនហ្នឹងចាគេតល់រៀនតល់តិចមួយឯងបានចេះសេវចាហើយប្រឈមនឹងបញ្ហាអីខ្លះកន្លងមកដែលយើងអត់បានធ្វើផែនការអញ្ចឹងដល់ពេលអញ្ចឹងហើយពេលខ្លះ
ម្រូវការជាក់ស្ដែងឧបមាថាយើងត្រូវការលុយតាន់មួយពុទ្ធា business ផ្សេងឆ្លាតឆ្លប់ខ្ញុំមិនស្អាតទាំងថាពេលយើងឈឺអញ្ចឹងតើវាទៅពេទ្យអត់មានលុយអាវគ្គហ្នឹងដឹងអាចពួកម៉ាក់ទៅណាចាអញ្ចឹងណាមានពួកម៉ាក់ឲ្យខ្ចីបងអានិភ័យមួយដែរចាអូសារខ្ចីលុយគេហ៎បាទដៃដៃយើងអត់មានដំណក់ទៅហើយដែរដែរខ្ចីអត់បានទេដែរខ្ចីគេអត់បានទេដែរដែរខ្ចីអត់បានម្នាក់ពីរនាក់អត់បានតែលើក3 4នាក់យើងហៅមិត្តអ្នកណាចំណិតចំណិតតែមិត្តអ្នកខ្ញុំសម្បូរដែរចាអាហ្នឹងអាងមុខមានមុខភ័ក្រអាហ្នឹងចាថ្ងៃក្រោយមានទឹកភ្នែកហើយមានទឹកភ្នែកតាក់តាក់មានបាត់ទៅសោតខ្លះខ្លះអញ្ចឹងអត់ទៅឲ្យជាមិនធ្វើរកហ្នឹងចាអរគុណវាវាស្រាលស្រាលដែរតែនៅតែយើងសេវហេតុការលុយដែលយើងពីហ្នឹងយើងមិនអាចគ្រប់គ្រងបានចាឥឡូវនេះសេពេចវ័យក្មេងជាងឯណាប៉ុន្តែសេពេចអាចចែកលេខបាត់ពិសោធន៍ចាចាកុំឃើញក្មេងនិយាយលេងហើយក៏និយាយមែនតើណាចាថាប្រសិនយើងមានភក្ដីបង្កើតទុកដាក់លុយដូចគាត់អញ្ចឹងដឹងថាគ្រប់ដាក់ខ្ញុំចាអញ្ចឹងអាចស្វែងរកសីពេជ្របានតែខ្ញុំថាខ្ញុំប្រសិនជាលុយទុកនៅជាមួយអ្នកដទៃខ្ញុំតើជាងចាខ្ញុំឧទាហរណ៍ថាខ្ញុំធ្លាប់មានលុយបាទថាមកធေါ်ខ្ញុំនៅអាមេរិកដល់ផ្ញើលុយឲ្យខ្ញុំប្រព័ន្ធចាអញ្ចឹងណាណាយើងល្អូយ៉ាងនេះថាកំសត់គាត់រៀងខ្ញុំឆាប់បណិតទេដូចថារៀងត្អូនត្អែថាគាត់នឹងខ្វះលុយខ្វះអញ្ចឹងខ្ញុំថាខ្ចីលុយខ្ញុំថាហើយគេមកខ្ចីមកហើយអាហើយគេខ្ចីហ្នឹងគឺទៀមទាវិញយកអត់ទៅវៀនទាគេអញ្ចឹងលុយសល់មកចាប៉ុន្តែមិនសល់ហ្នឹងសល់ហ្នឹងបានរកតផលល្អជាងក្រោយសល់ហ្នឹងគឺចង់គេអត់សល់គេអត់សល់គេពុតតាប់គឺមួយក៏គេសល់ដែរបើយូយូបាន5រៀល10រៀលអញ្ចឹងអញ្ចឹងថាគេឡើងទឹកហើយចុះទឹកកពើឡើងលើបានចាអរគុណច្រើនគេគេហត់បានចាអរគុណច្រើនយើងនិយាយអំពីផែនការការរៀបចំផែនការចំណាយសម្រាប់តខ្លួនហើយបើយើងអត់ចេះធ្វើផែនការហ្នឹងធនាគារច្រើនណាស់រាល់ថ្ងៃហើយរាល់ថ្ងៃហ្នឹងកម្មវិធីយើងឧបត្ថម្ភដោយធនាគារ ABA យកលុយទៅដាក់នៅធនាគារ ABA ឲ្យបានការប្រាក់ចាមែនតើបងពេលបងដាក់នៅក្នុងធនាគារទៅពេលដែលបងចង់ចាយបងទៅដល់ម្ដង10ដុល្លារ20ដុល្លារកុំឲ្យមានលុយច្រើនពេកនៅក្នុងកប៉ាល់តែមានលុយច្រើនចេះតែចាយចាយសិនតែដល់ពេលដែលយើងចង់ទៅដល់អីចឹងរៀងពិបាករៀងខ្ជិលទៅរៀងខ្ជិលចង់ឲ្យហ៊ានចាយហ្នឹងហើយសាក់សាក់ធ្វើរបៀបហ្នឹងក៏បានដែរបងវិធីល្អតាមបើសិនមានសារធនាគារចាខ្ញុំនិយាយរឿងចាក់ផ្ដាយមួយទៅពេលខ្ញុំដល់ពេលយើងអត់មានលុយនៅក្នុងខ្លួនហ្នឹងក៏បានចាប្រាក់ខែខ្ញុំធ្វើការនៅការបោះទីចាខែ1200ដាក់ខែគោលអីចឹងខែប្រាក់ឧបត្ថម្ភមកបាន150 350តែយើងចាយឥឡូវយើងចាយរៀងគាត់ថាយើងចាយយើងជួយក្រុមគ្រួសារបីអស់យើងហាត់ស្ដាយដែរណាចាបើគេទៅយ៉ាងតែយ៉ាងណាក៏ដោយអត់មានសល់លុយទេចាពីថ្ងៃមុនចោលលុយកាច់កោម៉ូតូដល់ពេលអត់មានម៉ូតូជិះឥឡូវចោលតាមមេយុវឋានទៅមានយុវឋានទៅអូនអាយឥឡូវដាក់លិខិតស្នើសុំទៅឯកឧត្តមគាត់ប្រតិទេបានណាត់យើងទៅតែម៉ូតូយើងទៅអរគុណច្រើនខ្ញុំចង់ចាយដូចប្រវត្តិបែបអត់ទៅតូនផ្អែទេចាឥឡូវជួសិពេចសំណាងហើយចាជួសទៀតបានឥឡូវជួសិពេចសំណាងហើយសិពេចចាំលេខប័ណ្ណពិសោធន៍ច្រើនឥឡូវនៅមានខ្វះអីទៀតដែលចង់បានពីសិពេចសុំខ្លី
តែខ្ញុំអត់ចង់បានអីខ្ញុំគិតថាចង់បាននៅ Facebook ទៅពេកមកចាអរគុណច្រើនមិនដឹងថាទីពេកអាចប្រាប់បានអត់ណានេះគឺរឿងតើខ្លួនអរគុណច្រើនជម្រាបលាចាអស់ពេលចាជម្រាបលាសុខសប្បាយចាដល់ពេលសប្បាយរីករាយហើយកុំភ្លេចណាប្រិមត្តទូរស័ព្ទចូលរួមទាំងអស់ហ្នឹងគឺលេខទូរស័ព្ទយើងយកទៅចាប់នៅសប្តាហ៍ក្រោយចុងខែដើម្បីផ្ដល់ជូនវត្ថុអនុស្សាវរីយ៍ពីធនាគារ ABA សេពេជ្រជាចុងក្រោយសេពេជ្រមានអ្វីចែករំលែកដល់ប្រិមត្តយើងទៀតដោយសារយើងពេលសោះខ្លីអូនចាចុងក្រោយខ្ញុំអត់មានអីច្រើនទេគ្រាន់ថាសំណូមពរទៅដល់ជាពិសេសយុវវ័យយើងតែម្ដងសូមឲ្យពួកគាត់ចេះធ្វើផែនការរៀបចំការចំណូលចំណាយរបស់គាត់ឲ្យបានច្បាស់លាស់ដើម្បីទី1សម្រាប់ទឹកខ្លួនគាត់ផងទី2វាជាផលល្អដែរសម្រាប់សង្គមហើយក៏ដូចជាគ្រួសាររបស់គាត់ចាអរគុណច្រើនពេលវេលាដល់ទីបញ្ចប់ហើយអរគុណសេពេជ្រនិងប្រិមត្តទូរស័ព្ទចូលរួមនិងតាមដានស្ដាប់កម្មវិធីយើងតាំងពីដើមដល់ចប់ផងដែរចាបើសិនជាលោកអ្នកមានចម្ងល់ផ្សេងផ្សេងតាក់ទងសេវាកម្មរបស់ធនាគារ ABA ចាសូមទូរស័ព្ទទៅភ្នាក់ងារធនាគារ ABA ដែលមានទូរស័ព្ទ023 225 333ដែលលេខទូរស័ព្ទនេះគឺទទួលស្វាគមន៍អតិថិជន24ម៉ោងលើ24ម៉ោងហើយសប្ដាហ៍ក្រោយកម្មវិធីលើកពីលុយយើងជជែកតាក់ទងទៅនឹងធនាគារឬក៏ចងការប្រាក់ចឹងនិយាយថាការចងការប្រាក់និងការប្រើសេវាកម្មធនាគារវាមានផលល្អនិងផលវិបត្តិអីខ្លះចាកុំភ្លេចណាទៅជែកជាមួយគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងមកដដែលគឺនៅថ្ងៃសៅរ៍ទី28ខែមករាសម្រាប់នេះអរគុណណាស់សិពេជ្រនិងប្រិមិត្តទាំងអស់គ្នាចាសូមជម្រាបលាចាកម្មវិធីនេះគាំទ្រដល់ធនាគារ ABA ដៃគូដែលលោកអ្នកទុកចិត្តបំផុត។